ជំរាបសួរប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូសម្រាប់រឿងជាទីមេត្រីជាពិសេសប្រិយមិត្តរបស់រឿងតុក្កតាអេដមីនសូមសម្រាប់រឿង Turning Red ឬកូនស្រីខ្លាឃ្មុំក្រហមឲ្យទាំងអស់គ្នាទស្សនាតែមុននឹងទៅទស្សនានោះក៏ប្រិយចុច Subscribe ដាក់រូបកណ្ដឹងឲ្យប៉ុកដែរមិនសម្រាប់រឿង Studio ឬពេចសម្រាប់រឿងផងប្រាំសាច់រឿងដំបូងឡើងគឺនៅក្នុងកំឡុងឆ្នាំ2002នៅទីក្រុងតូរិនតូប្រទេសកាណាដាអាមីគេបានសម័យរៀបរាប់ប្រាប់យើងការពីកំឡុងឆ្នាំ1994ដែលជាឆ្នាំកាប់កំណើតរបស់នាងនាងរស់នៅជាមួយនឹងឪពុកម្ដាយរបស់នាងពោពេញទៅដោយភាពសប្បាយរីករាយនាងគឺជាកូនស្រីតូលហើយម្ដាយរបស់នាងនឹងគឺស្រឡាញ់ថ្នាក់ធំនាងខ្លាំងមែនទែនគាត់គឺជាជនជាតិចិនដែលធ្វើអន្តរប្រវេសន៍ទៅរស់នៅប្រទេសកាណាដាហើយយើងនឹងស្រាប់ហើយប្រពៃណីនៃការរស់នៅរបស់ជនជាតិអាស៊ីជាពិសេសជនជាតិចិនហ្នឹងគឺគាត់មានវិន័យតឹងរឹងខ្លាំងមែនទែនទៅលើកូនកូនរបស់ពួកគេជាពិសេសហ្នឹងមីងហ្នឹងគឺគាត់មានវិន័យតឹងរឹងទៅលើអាមីយ៉ាងខ្លាំងតែម្ដងហើយអាមីនាងគឺជាក្មេងស្រីដ៏ល្អដែរប៉ុន្តែនាងក៏ចិញ្ចឹមចិត្តថានៅពេលដែលនាងធំពេញវ័យអាយុ18ឆ្នាំទៅនាងនឹងលែងរស់នៅជាមួយនឹងម្ដាយរបស់នាងនាងនឹងធ្វើអ្វីដែលជាបំណងប្រាថ្នាដូចជាអ្វីៗដែលនាងគិតថានាងនឹងធ្វើនៅពេលដែលនាងធំពេញវ័យអញ្ចឹងហើយយើងគេអត្តចរិតរបស់អាមីហ្នឹងគឺនាងរៀងចលើបើគឺនាងមើលទៅហ្នឹងរហ័សរហួនមើងម៉ាត់ខ្លាំងមែនទែនតែម្ដងនាងបានធ្វើដំណើរទៅសាលារៀនហើយការដែលធ្វើដំណើរទៅសាលារៀនរបស់នាងហ្នឹងយើងឃើញសកម្មភាពរបស់នាងមើលទៅគឺគួរឲ្យស្រឡាញ់ហើយនាងចូលចិត្តច្រៀងរាំមើលទៅហ្នឹងស្វាស្វែងខ្លាំងមែនទែនហើយនាងហ្នឹងគឺមានបញ្ញាស្មារតីពូកែកណិតខ្លាំងមែនទែនគាត់បានចូលទៅដល់ខាងក្នុងឡានភ្លៀងគឺនាងរាក់ទាក់ជាមួយនឹងអ៊ំពូមីងចាស់ចាស់ដែលតែងតែធ្វើដំណើរនឹងជាមួយនឹងពួកគេហើយគេក៏បានធ្វើដំណើរទៅដល់សាលារៀននៅខាងក្នុងសាលារៀនហ្នឹងអាមីគេក៏បានរៀបរាប់ប្រាប់យើងអំពីស្ថានភាពដែលនាងរៀននៅខាងក្នុងថ្នាក់ហ្នឹងគឺនាងរៀនថ្នាក់ទី8ហើយនាងពួកមានពួកម៉ាក់ស្រីចំនួន3នាក់ទៀតដែលពួកម៉ាក់របស់គេហ្នឹងគឺមានលក្ខណៈពិសេសរៀងខ្លួននឹងតែម្ដងហើយពួកម៉ាក់គេទាំង3នាក់ហ្នឹងក៏មានជនជាតិអន្តរប្រវេសន៍ជនជាតិឥណ្ឌាជនជាតិអីផ្សេងៗទៅរស់នៅក្នុងទីក្រុងហ្នឹងជាមួយនឹងគ្នាដែរហើយដោយសារតែភាពរហ័សរហួនភាពវៃឆ្លាតរបស់នាងហើយនឹងភាពរប៉ាត់រប៉ោយរបស់នាងហ្នឹងគឺនាងតែងតែគេហៅថាតែញ៉ោះសិស្សប្រុសផងតែញ៉ោះសិស្សស្រីផងហើយពាក្យច្រើនហ្នឹងពួកគេនឹងអត់សូវចូលចិត្តអ្មីមីហ្នឹងទេមិនចូលចិត្តហ្នឹងគឺដោយសារតែអីគេធុញតែអ្មីហ្នឹងគឺតែងតែញេញ៉ៃគឺតែងតែញ៉ោះនឹងពួកគេហើយគេបានដាក់រាសនាមអ្មីហ្នឹងគឺជាក្មេងស្រីក្បាលខូចក្មេងស្រីរប៉ាត់រប៉ោយហើយពេលខ្លាំងគឺគេហៅអ្មីហ្នឹងគឺជាក្មេងស្រីដ៏ចម្លែកទៀតផងពេលត្រឡប់មកផ្ទះហ្នឹងក៏បានចូលមកដល់ពួកគេទាំង4នាក់ហ្នឹងធ្វើដំណើរមកផ្ទះពោពេញរាភិសបាយរីករាយតែរំពេចហ្នឹងគេក៏បានធ្វើដំណើរឆ្លងកាត់ម៉ាតមួយដែលមានឈ្មោះថា Daisy Mart នៅខាងក្នុងម៉ាតហ្នឹងគឺមានកំឡោះវ័យអាយុ17ឆ្នាំមករុកដែលគេមានឈ្មោះថា Devon ហើយពួកម៉ាតស្រីទាំង3របស់អ្មីហ្នឹងគឺគេ fall in love ជាមួយនឹង Devon តែអ្មីគឺនឹងអត់ fall in love ជាមួយនឹង Devon ទេអ្មីគឺនឹង fall in love ជាមួយនឹងក្រុមតារាចម្រៀង Fort Town ដែលក្រុមតារាចម្រៀង Fort Town ហ្នឹងឈ្មោះ Fort Town មិនតែសមាជិករបស់គេហ្នឹងគឺមានចំនួន5នាក់ហើយគេហ្នឹងគឺមានទេពកោសល្យគេមានរុកសម្បត្តិរបស់គេហ្នឹងផ្សេងៗគ្នាជាងទៅចារាចម្រៀងដែលចម្រុះជាតិសាសណាមែនតើពួកគេនឹងផែជាដូចជាក្រុម BTS កាលពីចំនួននោះអញ្ចឹងពួកសាច់រឿងហ្នឹងគឺគេដំណើរអំពីស្ថានភាពរស់នៅក្នុងឆ្នាំ2002ហើយអ្មីនៅពេលដែលឃើញពួកម៉ាក់ទាំង3ហ្នឹង fall in love ជាមួយនឹង Devon ហ្នឹងខ្លាំងពេកហ្នឹងនាងក៏បាននិយាយម្ចាស់ម្ចាស់ទៅថា Devon ហ្នឹងមានស្រស់សង្ហាគ្មានអីនោះទេគឺចាញ់ក្រុមចម្រៀង Fort Town របស់នាងតែប៉ុណ្ណោះហើយនិយាយចប់ហ្នឹងនាងក៏ប្រុងធ្វើដំណើរត្រឡប់មកផ្ទះតែពួកម៉ាក់ទាំង3ហ្នឹងក៏បានប្រាប់ទៅថាឯងកំតនអាចទៅផ្ទះហើយទៅដាក់ Karaoke មកបត់ពីបត់សិនតែអ្មីគឺបាននិយាយថាអត់កើតទេថ្ងៃហ្នឹងគឺថ្ងៃពិសេសថ្ងៃដែលត្រូវសម្អាតនៅខាងក្នុងព្រះវិហាររបស់នាងដូច្នេះនាងអាចទៅទេហើយពួកម៉ាក់គេទាំង3ថាឥឡូវបើសិនជាអ្មីឯងចង់ទៅហ្នឹងគឺត្រាងតែអ្មីឯងជ្រៀងជាមួយគេមកបត់នៅទីតាំងហ្នឹងបានអ្មីនិងពួកម៉ាក់គេទាំង3នាក់ហ្នឹងគេក៏បានជ្រៀងចម្រៀងបញ្ចេញក្បាច់រងរបស់គេហ្នឹងមើលទៅហ្នឹងគឺគួរឲ្យស្រឡាញ់ខ្លាំងមែនទែនហើយនៅពេលដែលអ្មីធ្វើកិច្ចការទាំងអស់ហ្នឹងទទួលបានជោគជ័យទៅមេរៀមហ្នឹងនាងក៏បានឲ្យឌីចម្រៀងមួយដែលជាឌីចម្រៀងរបស់ក្រុម Fort Town ទៅអ្មីហើយអ្មីសប្បាយចិត្តខ្លាំងមែនទែនពួកគេក៏បានបែកគ្នានៅពេលមកដល់ផ្ទះភ្លាមហ្នឹងអ្មីហ្នឹងគឺនាងរត់រះធ្វើដំណើរទៅផ្ទះរបស់នាងពួកផ្ទះរបស់នាងហ្នឹងគឺជាផ្ទះដែលស្ថិតនៅតំបន់ China Town ហើយផ្ទះរបស់នាងហ្នឹងវាដូចជាផ្ទះផងវាដូចជាសំណាក់របស់ជនជាតិចិនផងហើយវាដូចជាមជ្ឈមណ្ឌលទេសចរផងយើងឃើញមានចាស់ចាស់ដែលគាត់គឺជាជនជាតិចិនដែលគាត់រស់នៅក្នុងសហគមន៍ហ្នឹងគឺគាត់ធ្វើដំណើរទៅអង្គុយលេងនៅកន្លែងហ្នឹងមកដល់ទីតាំងហ្នឹងភ្លាមម៉ាក់របស់នាងគឺកំពុងតែអង្គុយបន់ស្រន់ទៅដល់ជីដូនជីតាឈ្មោះជីនដែលគាត់ហ្នឹងគឺជាជីដូនជីតាជនជាតិចិនហើយគាត់ហ្នឹងគឺជាភេទស្រីម្ដាយគាត់ឆ្ងល់ថាហេតុអីក៏កូនស្រីរបស់គាត់ហ្នឹងមកដល់ផ្ទះយឺត10នាទីណាហើយអ្មីដើម្បីលួងចិត្តម្ដាយនាងក៏បានប
បង្ហាញកដាស់ដែលនាងធ្វើតេស្តហ្នឹងបានពិន្ទុល្អអមីគឺនាងបកាយកណិតខ្លាំងមែនទែនហើយនេះគឺជាក្មេងស្រីដែលរៀនបានពិន្ទុល្អតែម្ដងហើយម្ដាយនៅពេលដែលឃើញកូនស្រីធ្វើអ្វីគ្រប់យ៉ាងល្អឥតខ្ចោះតាមអ្វីដែលគាត់ចង់បានគឺគាត់ក៏អត់ប្រកាន់ខឹងឲ្យច្រើនដែរគាត់ក៏យកកដាស់ទាំងអស់ទៅទុកទៅហើយយកធូបមកអុជទាំងពីរអ្នកម្ដាយកូននោះបានស្រានទៅដល់ជីដូនជីតារបស់នាងទៅហើយពួកគេក៏បានចាប់ដើមធ្វើសកម្មភាពសម្អាតនៅខាងក្នុងមជ្ឈមណ្ឌលព្រះវិហាររបស់គេនិងសកម្មភាពរបស់ពួកគេនឹងគឺជាសកម្មភាពដែលយើងមើលទៅនឹងគឺគួរឲ្យស្រឡាញ់គឺគួរឲ្យខ្លាញ់នឹងខ្លាំងមែនទែនម្ដាយកូនគេនឹងឲ្យឃើញថាមានក្មេងៗផ្សេងផ្សេងក្មេងអឺរ៉ុបនឹងវាមកគូសិល្បៈដែលគេគូជាប់នឹងជាងតែពួកគេទាំងពីរនេះអត់ឲ្យគូទេហើយបន្ទាប់ពីនោះមកទៀតនឹងក៏មានភ្ញៀវទេសចរមកមើលនៅខាងក្នុងព្រះវិហារនឹងហើយបន្ទាប់ពីមើលនៅខាងក្នុងព្រះវិហារនឹងហើយម្ដាយហើយកូននឹងគឺគេឆ្លាតណាស់និយាយទៅគួរក្បាលគេគឺជាជនជាតិចិនគឺគេចេះច្នៃអាការដែលទេសចរមកទាំងអស់នឹងវាទៅជាសូមួយទៀតម្ដាយគេរៀបរាប់ប្រាប់ទៅថាហេតុអីបានដូនតារបស់គេនឹងមានមហិទ្ធិឫទ្ធិហេតុដូចក៏ដូនតារបស់គេនឹងគឺមានវិជ្ជាជីវៈយ៉ាងខ្លាំងយ៉ាងហ្នឹងហើយចំណែកឯម៉ៃម៉ៃនឹងគឺនាងសំដែងធ្វើជាតួអង្គដែលម្ដាយរបស់នាងនឹងបានរៀបរាប់ប្រាប់ពួកដូនតារបស់គេនឹងគឺជាដូនតាខ្លាឃ្មុំក្ហមហើយនៅពេលដែលយប់ពេញបរមីមកដល់នឹងដូនតាខ្លាឃ្មុំរបស់គេនឹងគឺបានប្រែកាឡាមកជួយសង្គ្រោះប្រជាជនឬក៏មកជួយសង្គ្រោះមនុស្សដែលរស់នៅខាងក្នុងភូមិរបស់គេនៅពេលដែលគេរៀបរាប់រឿងរ៉ាវទាំងអស់នឹងចប់ទៅភ្ញៀវទេសចរគេក៏បានឲ្យលុយហើយថ្ងៃដ៏រីករាយរបស់អ្នកទាំងពីរនឹងក៏ប្រព្រឹត្តទៅពុះពេញទៅដោយភាពសប្បាយរីករាយបន្ទាប់មកគេក៏បានបិទទ្វារព្រះវិហាររបស់គេហើយគេក៏ធ្វើដំណើរទៅខាងក្នុងផ្ទះទៅដែលប៉ារបស់គេនឹងក៏ទទួលទូនីតិធ្វើជាអ្នកចំអិនអាហារយើងឃើញថាមើលទៅនឹងគឺជាចំណីអាហារដែលគួរឲ្យឈ្ងុយឆ្ងាញ់ខ្លាំងមែនទែនមានបន្លែហើយមានសាច់ខ្វាយយ៉ាងទៅហើយមានគៀវមានអីអូឃើញទៅគឺពិតជាគួរឲ្យចង់ញ៉ាំខ្លាំងមែនទែនបើមិនជាយើងមើលវីដេអូនឹងនៅកំឡុងពេលដែលយើងកំពុងតែឃ្លៀននឹងគឺមើលទៅគួរឲ្យឃ្លៀនហើយភ្លាមៗនៅខាងក្នុងទូរទស្សន៍គេក៏បានផ្សាយអំពីព្រឹត្តិការណ៍ដែលក្រុម Fort Town នឹងគឺគេនឹងធ្វើដំណើរមកប្រគំតន្ត្រីនៅទូទាំងពិភពលោកជាពិសេសតិចទៀតគេនឹងធ្វើដំណើរមកដល់ប្រទេសកាណាដាតែម្ដាយរបស់អមៃនឹងគឺគាត់អត់ចូលចិត្តនោះទេហើយអមៃដោយសារតែនាងអត់ចង់ឲ្យម្ដាយដឹងនាងក៏អត់ទាន់មាត់ច្រើននេះដែរនៅពេលយប់អមៃគេអង្គុយស្ដាប់ចម្រៀងដែលពួកម៉ារបស់នាងបានឲ្យនឹងដែលជាក្រុម Fort Town នឹងបន្តពីនោះមកក៏ស្រាប់តែនាងនឹករលឹកទៅដល់រូបភាពរបស់ Devon ហើយក៏នាងមានទេពកោសល្យក្នុងការគូររូបផងជាទៅនាងក៏បានគូររូប Devon តិចតិចហើយនៅពេលដែលគូទៅគូមកជាងទៅក៏ស្រាប់តែរូបភាពដែលនាងគូនឹងឃើញថា Devon នឹងគឺគេជាលក្ខណៈឲ្យតែប្រុសស្អាតខ្លាំងតែម្ដងណាហើយអមៃនៅពេលនេះគឺគេគូចោះគូឡើងគូចោះគូឡើងស្រាប់តែចេញរូបខ្លួនឯងនឹងជាមួយនឹង Devon ដែរលក្ខណៈថៃថាមនុស្សដែលយើងក្រាស់ជាងទៅយើងលួចគូគេបន្ថែមដែរនឹងតិចឲ្យមើលទៅខ្ជូតបន្ថែមដែរនឹងតិចឲ្យមើលទៅសង្ហាជាងទៅហើយនៅពេលដែលឃើញទៅមើលទៅដូចជាសบายដែរអញ្ចឹងគឺស្រាប់តែអមៃនឹងគេសบายរីនៅខាងក្នុងបន្ទប់នឹងគេគូពីទីតាំងនេះផងពីលើកៅអីផងពីលើតុកផងអញ្ចឹងក្រោយទៅក៏ស្រាប់តែលូនទៅគូនៅខាងក្រោមខែដេញហើយគេគូក៏គេចង់មុខចង់មាត់ទាំងអស់គ្នាឃើញនៅខាងក្នុងវីដេអូនេះប៉ុន្តែរូបពេជ្រនឹងក៏ស្រាប់តែម្ដាយរបស់នាងនឹងគឺបានគោះទ្វារគឺគាត់យកគ្រូចមកឲ្យកូនស្រីណាហើយពេលនេះអាមីគឺនាងភ័យណាស់ហើយនាងអត់បានយកសភៅនឹងទៅលាក់នៅខាងក្រោមខែពុកនឹងបានសម្រាប់នៅទីនេះក៏បានឡើងមកខាងលើពុកចឹងទៅដែលមុខរបស់នាងនឹងគឺមានបែកញើសផងម្ដាយក៏សួរទៅតែកូនស្រីចង់ញ៉ាំក្រូចអត់ហើយអាមីក៏និយាយថាអត់អីម៉ាក់អើយម៉ាក់យកមកឲ្យកូនញ៉ាំក៏បានដែរហើយនាងក៏បានឃើញថាសភៅនឹងគឺអត់តាន់ចូលទៅខាងក្នុងក្រោមខែពុកបានសម្រាប់ចឹងទៅម្ដាយរបស់នាងក៏បានឃើញគាត់ក៏បានចាប់សភៅនឹងមើលនៅពេលដែលគាត់ឃើញរូបភាពតែអាមីក៏នាងបានគូររូបភាពនិយាយទៅលក្ខណៈដូចយើងរឿងផងកាអញ្ចឹងគេឲ្យតែទួស្រីផងលើជាមួយនឹងទួប្រុសណាហើយរូបភាពទាំងអស់នោះអាមីបញ្យល់ប្រាប់ម៉ាក់នឹងថាអត់ទេម៉ាក់អើយអានឹងខ្ញុំគាត់នឹងខ្ញុំគូគេហៅថាប្រដិតឡើងតែប៉ុណ្ណោះវាមិនមែនជាការប្រដិតតែគាត់អត់ជឿទេគាត់ថាអត់កើតទេអត់មានអាមួយនឹងមកញ៉ែកូនស្រីឯងបាននោះទេនិយាយទៅគឺគាត់ស្គាល់អា Devon នឹងដែរចឹងគាត់ក៏ឃើញចឹងគាត់ក៏ថាអូខេអាមួយនឹងម៉ាក់នឹងទេគាត់ក៏ស្រាប់ចាប់កូនស្រីរបស់គាត់នឹងធ្វើដំណើរទៅខាងក្នុងម៉ាក់នឹងតែម្ដងបើកឡានយ៉ាងលឿនហើយតដល់នឹងគ្មានបង្អង់យូរច្រើនទេហើយម៉ាត់គេនឹងក៏ដូចចិត្តទៀតកតាអាត្រៀតថ្មនឹងពួកក្មេងៗទាំងអស់នឹងវានាំគ្នាទៅផ្ទះទេមានអាពួកម៉ាត់ដែលនៅសាលាដែលឃើញថាអត់សូវចូលចិត្តម៉េចៗនឹងនៅក្នុងព្រឹត្តិការណ៍ដែរអ៊ីនឹងគាត់ក៏បានកាន់អារុកដែលគាត់បានហាយជាមួយនឹងកូនស្រីរបស់គាត់នឹងយកទៅសួរ Devon ហើយសួរថាហែងអាយុម៉ាណែអា Devon ហើយ Devon គេក៏និយាយថាខ្ញុំអាយុ17ឆ្នាំហើយគាត់ក៏បានប្រាប់ថាពុំមានតែម្ដងណាថាហែងអត់មានទៅបំផ្លាញអនាគតកូនស្រីអញទេកូនស្រីអញទៅមកអាយុ13ឆ្នាំទេហើយប្រយ័ត្នអញប្តឹងពីបាត់ទៅរំលោភបំពានទៅលើអនិច្ចជនណាហើយអ្មីក៏នៅលើម្ដាយខ្លួនឯងនិយាយចឹងនោះគឺនាងគេហៅថាខ្មាស់គេយ៉ាងខ្លាំង
ែម្ដងប៉ុន្តែគឺនាងអត់មកអត់កោនេះទៅចុងក្រោយទៅក៏ស្រាប់តែម៉ាក់អាមីគឺគាត់យករូបដែលអាមីបានគូដេវុនក្នុងរូបរាងជាបរោះមច្ឆាដែលមើលទៅហ្នឹងគឺស្រស់សង្ហាយ៉ាងខ្លាំងតែម្ដងយកទៅដាក់ឲ្យដេវុនមើលហើយមិនតែមកដេវុនទេមេងក្មេងនៅខាងក្នុងហាងក៏វាបានឃើញអាព្រឹត្តិការណ៍ទាំងអស់ហ្នឹងដែរចឹងទៅនៅពេលនាំគ្នាសោចចំអកឲ្យអាមីយ៉ាងខ្លាំងបន្ទាប់ពីនោះមកហ្នឹងម៉ាក់អាមីហ្នឹងក៏បានចាប់ទាញដៃកូនស្រីចូលមកដល់ខាងក្នុងឡានវិញទៅគាត់ក៏បានសួរទៅកូនស្រីថាកូនកូនឯងហ្នឹងគិតយ៉ាងណាដែរឥឡូវម៉ាក់បានចេះស្ដីវារួចរាល់ហើយកុំឲ្យកុំគិតច្រើនអីណាប៉ុន្តែតាមពិតអាមីគឺនាងខឹងគឺនាងខ្មាស់គេយ៉ាងខ្លាំងតែម្ដងប៉ុន្តែគឺនាងទ្រាំនឹងអត់ព្រមប្រាប់ម៉ាក់របស់នាងនោះទេបានពួកគេហ្នឹងក៏បានធ្វើដំណើរមកដល់ខាងក្នុងផ្ទះនៅទៅយប់ហ្នឹងអាមីនាងក៏បានគេហៅថាឆ្លោះជាមួយនឹងខ្លួនឯងហ្នឹងតែម្ដងហើយប្រាប់មកខ្លួនឯងថាខ្លួនឯងលោកក្រោយហ្នឹងកូនធ្វើជាកូនស្រីដែលអត់ប្រយោជន៍ជាងទៀតកូនធ្វើជាកូនស្រីដែលតែគូរូបមនុស្សប្រុសមនុស្សអីចឹងតទៅទៀតណាហើយកុំឲ្យមានរឿងទៅអស់ហ្នឹងវាកើតឡើងជាលើកទី2ព្រោះនាងហ្នឹងមានអារម្មណ៍ថាខ្មាស់គេយ៉ាងខ្លាំងតែម្ដងនិយាយលក្ខណៈថាឆ្លោះជាមួយនឹងខ្លួនឯងហើយនឹងកញ្ចក់ហ្នឹងទីបំផុតទៅនាងក៏សម្រេចចិត្តដេកប៉ុន្តែយប់ហ្នឹងក៏ស្រាប់តែមានខ្យល់កន្ត្រាក់បន្តិចទៅហើយក៏បង្កើតមានផ្គររន្ទះបន្តិចបន្តួចលក្ខណៈយ៉ាងហាយថារឿងមហិទ្ធិឫទ្ធិណាហើយនៅក្នុងអតីតការៈដូនតារបស់អាមីហ្នឹងក៏ស្រាប់តែទៀននឹងរលត់ហើយពេលហ្នឹងអាមីនាងក៏បានយល់សុបិនឃើញទៅជីដូនជីតារបស់នាងដែលមានខ្លាឃ្មុំក្រហមហ្នឹងហើយព្រមទាំងរូបភាពរបស់ដេវុនដែលគេនៅក្នុងរូបរាងជាអតីតមច្ឆាទៀតហើយនឹងរូបភាពម្ដាយបុករបស់នាងដែលស្ដីឲ្យនាងដែលនាងគឺជាមនុស្សស្រីហើយទៅលួចគូរូបមនុស្សប្រុសបែបអាភិសនាហាដែលមិនសមគួរព្រឹកឡើងហ្នឹងប៉ាម៉ាក់របស់អាមីហ្នឹងក៏បានស្រែកហៅកូនស្រីរបស់ខ្លួនឯងហ្នឹងមកញ៉ាំអាហារពេលព្រឹកណាប៉ុន្តែពេលហ្នឹងអាមីគឺនាងបានប្រែក្លុកនាងការរបស់នាងហ្នឹងខ្លាចទៅជាខ្លាឃ្មុំក្រហមទៅហើយតែនាងអត់តន់ដឹងទេនៅពេលដែលនាងចុះទៅដល់ខាងក្នុងបន្ទប់ទឹកទៅហើយបានឆ្លុកកញ្ចក់ហ្នឹងបាននាងមើលឃើញថាអូខ្លួនឯងហ្នឹងបានខ្លាចទៅជាខ្លាឃ្មុំក្រហមតែម្ដងណាហើយនាងភ័យឆាឡោនៅខាងក្នុងបន្ទប់ទឹកហ្នឹងហើយធ្វើឲ្យញ៉ៃញ៉ៃពេញនៅខាងក្នុងបន្ទប់ហ្នឹងដោយសារតែសម្លេងហ្នឹងក៏ធ្វើឲ្យម្ដាយឪពុកគេហ្នឹងគឺព្រួយបារម្ភយ៉ាងខ្លាំងតែម្ដងម្ដាយហ្នឹងក៏បានស្រែកសួរទៅកូនអាមីកូនឯងកើតអីអាមីគ្រប់វាភ័យដឹងតែវាខ្លួនឯងកើតអីនៅសុកសោកស្រាប់តែខ្លាចទៅជាខ្លាឃ្មុំក្រហមណាហើយម្ដាយគាត់ក៏បានគិតរឿងខ្លាឃ្មុំក្រហមអីហ្នឹងទេគាត់គិតថាអាមីប្រហែលជាមករដូវព្រោះនាងមានអាយុ13ឆ្នាំហើយហើយនៅពេលដែលនាងមករដូវចាំហើយជានាងភ័យណាហើយពេលហ្នឹងគាត់ក៏បានទៅរកអ្វីអ្វីគ្រប់យ៉ាងដែលគាត់ត្រៀមសម្រាប់កូនស្រីរបស់គាត់ហ្នឹងរួចរាល់ហើយបើកទ្វារចូលទៅខាងក្នុងបន្ទប់ទឹកហ្នឹងតែអាមីគឺនាងបានចូលទៅពួនណាកន្លែងបាញ់ញ៉េយើងទឹកអាកន្លែងយើងអាងត្រាំទឹកចឹងណាហើយទាញយ៉ាងណោហ្នឹងមកបាំងយើងទៅម្ដាយគេហ្នឹងរកថ្នាំរកអ្វីគ្រប់សពបែបយ៉ាងចុងក្រោយទៅគាត់ក៏រកបានសម្លេងអនាម័យហ្នឹងប្រុងហុចយកទៅឲ្យកូនហើយកូនក៏សេចប្រាប់ម៉ែទៅថាម៉ែអើយម៉ែកុំបាំងវាំងណោមកម៉ែកុំបាំងវាំងណោមកខ្ញុំអត់មានបញ្ហាអីនោះទេប៉ុន្តែអត់មានបញ្ហាមិនបើលឺទៅសម្លេងក្នុងក្តាំងយ៉ាងហ្នឹងហើយតែសំនៀងល្អចៃដងនៃពេលហ្នឹងមហូបឲ្យគាត់ស្លោសម្រាប់កូនស្រីរបស់គាត់ហ្នឹងគឺវាខ្លោចហើយគាត់ទុំក្រឹមសាយទៅគាត់ក៏រត់ចេញទៅខាងក្រៅនោះទៅបានអាមីនាងរត់រះចេញពីខាងក្នុងបន្ទប់ទឹកហ្នឹងរត់ចូលទៅខាងក្នុងបន្ទប់ដីរបស់នាងណាហើយនាងមិនដឹងថាត្រូវធ្វើយ៉ាងណានោះទេតែព្រមព្រៀងហ្នឹងក៏ស្រាប់តែនាងរលឹកខ្លួនឯងតែម្ដងថាឥឡូវហ្នឹងគឺយើងត្រូវតែដេកឲ្យស្ងៀមចឹងទៅនៅពេលដែលនាងព្យាយាមដេកសម្រួលអារម្មណ៍តិចទៅក៏ស្រាប់តែជីករបស់នាងហ្នឹងគឺបានបាត់ចេញលែងខ្លាចតែជាខ្លាឃ្មុំហីហើយនាងក៏បានងើបឈរជាបន្តទៀតចឹងទៅព្យាយាមសម្រួលអារម្មណ៍សម្រួលលើយើងហើយលក្ខណៈថានិយាយតិចតិចថ្នមខ្ញុំអត់អីទេខ្ញុំខ្លាចទៅជាមនុស្សវិញហើយខ្ញុំខ្លាចទៅជាមនុស្សវិញហើយចឹងទៅរូបរាងកាយរបស់នាងហ្នឹងក៏បានបដូរទៅជាមនុស្សបានពេលហ្នឹងគឺនាងរៀនឡាយមើលដឹងថាបើសិនជានាងខឹងបើសិនជានាងអត់ចេះទប់អារម្មណ៍ខ្លួនឯងទេខ្លួនឯងនឹងខ្លាចទៅជាខ្លាឃ្មុំតែពេលហ្នឹងគឺនាងអត់ទាន់សម្រេចចិត្តប្រាប់ទៅអ្នកទាំងអស់គ្នានោះទេនាងក៏បានរៀបចំខ្លួនហ្នឹងធ្វើដំណើរទៅសាលារៀនទៅប៉ុន្តែសក់របស់នាងហ្នឹងគឺខ្លាចទៅជាពណ៌ក្រហមហ្នឹងចឹងហើយបាននាងពាក់មួកនៅលើក្បាលមួយរបស់នាងម្ដាយក៏គាត់អត់មកអត់កយច្រើនដែរព្រោះគាត់គិតថាប្រហែលជាការផ្លាស់ប្ដូរអារម្មណ៍របស់ក្មេងស្រីណាត្រង់ចំណុចហ្នឹងអត់មានបាននិទាច្រើនទេអាតកតងទៅនឹងការមករដូវអីហ្នឹងហើយពេលហ្នឹងគាត់ក៏បានប្រាប់កូនស្រីទៅថាអីទេកូនអាហ្នឹងវាគឺជាវដ្តជីវិតវដ្តនៃការផ្លាស់ប្ដូររាងកាយរបស់យើងពីតូចទៅធំអញ្ចឹងវាត្រូវតែមានអាហ្នឹងហើយអាម៉ៃក៏នឹងអត់មកអត់កយទេតែប្រហែលក្នុងចិត្តរបស់នាងគឺនាងព្រួយបារម្ភត្រង់ថារឿងដែលម្ដាយរបស់នាងតាមតែជេរដេវុនដល់ខាងក្នុងម៉ាក់នោះតែប៉ុណ្ណោះហើយគាត់ណចូលទៅដល់ខាងក្នុងសាលានោះភ្លាមហ្នឹងពួកម៉ាក់ស្រី3នាក់ហ្នឹងគឺគេបានសួរទៅអាម៉ៃទៅអាម៉ៃថាអត់មានបញ្ហាអីនេះទេប៉ុន្តែអាមួយសិស្សប្រុសដែលវានៅក្នុងម៉ាក់ការប្រយុទ្ធវិញអាមួយហ្នឹងវាខូចណាស់គឺវាបានយករូបភាពបានយកអ្វីគ្រប់យ៉ាងដែលវាបានឃើញអស់ហ្នឹងយកទៅ copy យកមកបិទពេញនៅខាងក្នុងអាកន្លែងកង់ទីនឹងដែលធ្វើអាម៉ៃហ្នឹងគឺនាងខឹងណាប៉ុន្តែសំនៀងល្អគឺនាងទប់អារម្មណ៍ខ្លួនឯងហ្នឹងបានទាន់ពេលវេលាហើយនាងក៏បានព្យាយាមរត់ចូលទៅក្នុងបន្ទប់អង្គុយរៀនទៅនាងទៅសម្រួល
អារម្មណ៍ហើយពួកម៉ាក់ហ្នឹងក៏បានចូលទៅសួរថាម៉េចឯកើតអីអត់តែនេះប្រាប់ថាគេអត់កើតអីនោះទេហើយរបៀបដែលគេសន្ទនាគ្នាហ្នឹងគឺគេទៅសេកដាឲ្យគ្នាទៅវិញទៅមកណាភាសាដែលគេប្រើក្នុងហ្នឹងគឺជាភាសាបារាំងទាំងអស់គ្នាក៏លោឆ្ងល់ថាហេតុអីក៏ឃើញភាសាមិនមែនជាភាសាអង់គ្លេសណាព្រោះរឿងហ្នឹងវាកើតនៅក្នុងប្រទេសកាណាដាកាណាដាគឺគេប្រើភាសាបារាំងគេគឺជាប្រទេស Francophonie ប្រទេសដែលនិយាយភាសាបារាំងភ្លាមៗហ្នឹងក៏ស្អាតតែពួកម៉ាក់នាងហ្នឹងបានសេកដាហ្នឹងទៅឲ្យអាម៉ៃទៅប្រាប់អាម៉ៃឯងម៉ាក់ឯងនៅខាងក្រៅលេលើលេលើនៅខាងក្រៅហើយនៅពេលដែលឃើញម្ដាយភ្លាមហ្នឹងអាម៉ៃគឺចាប់ដាមស្លន់ស្លោទៀតហើយហើយអ៊ីហ្នឹងគាត់ហ្នឹងគឺខៃតែមនុស្សកាចតែម្ដងណានៅពេលហ្នឹងសន្តិសុខដេញគាត់ឲ្យគាត់ហ្នឹងមកឈរមើលហ្នឹងទេប្រាប់ថាអ៊ីឯងមកឈរមើលចឹងអត់បានទេអ៊ីឯងត្រូវតែចេញពីទីតាំងហ្នឹងទៅតែគាត់អត់ព្រមទេព្រោះពេលហ្នឹងអាម៉ៃគឺនាងភ្លេចយកសលៃអនាម័យហើយពេលហ្នឹងគាត់ក៏ឆ្លួរបន្តែបន្តជាមួយនឹងសន្តិសុខទៅចុងក្រោយគាត់ក៏បានលើកសលៃអនាម័យស្រែកប្រាប់ទៅកូនថាម៉ៃអាម៉ៃកូនឯងភ្លេចសលៃអនាម័យហើយយកសលៃអនាម័យនេះទៅហើយដោយសារតែរូបភាពទាំងអស់ហ្នឹងយើងដឹងស្រាប់ហើយទាំងគ្រូទាំងសិស្សគឺគេប្រអើឆោឡោមើលតែម្ដងហើយវាគឺជាសលៃអាម៉ាម៉ៃទៀតហ្នឹងពួកអាម៉ៃហ្នឹងគឺវាកាន់តែខឹងកាន់តែខ្មាស់គេនៅពេលដែលនាងខឹងចឹងទៅរូបរាងកាយរបស់នាងហ្នឹងក៏បានផ្លាស់ប្ដូរខ្លាចទៅជាខ្លាខ្មុំក្រហមតែម្ដងតែសំណាងល្អពេលហ្នឹងសិស្សនិងគ្រូនៅខាងក្នុងសាលាហ្នឹងមានពីណាគេឃើញអាម៉ៃដែលគេបានផ្លាស់ប្ដូររាងកាយខ្លាចទៅជាខ្លាខ្មុំក្រហមទៅគឺមានតែម្ដាយរបស់នាងហ្នឹងតែប៉ុណ្ណោះអាម៉ៃនាងក៏បានរត់ចូលទៅខាងក្នុងបន្ទប់ទឹកទៅមានកូនសិស្សមួយបានឃើញណាស់តែសំណាងល្អហើយនាងក៏បានរុញកូនសិស្សនោះចូលទៅខាងក្នុងទៅនាងក៏បានរត់ចេញពីបន្ទប់ទឹកនឹងម្ដាយហ្នឹងគឺបានដេញតាមនាងពីក្រោយនាងរត់ពេញនៅខាងក្នុងទីក្រុងតែឡៃហ្នឹងគឺល្អដែរនៅពេលដែលនាងរត់ទៅហ្នឹងគឺគ្មានពីណាគេហ្នឹងបានឃើញនឹងទេបើទោះបីជាសកម្មភាពដែលនាងរត់ហ្នឹងយើងមើលទៅឃើញថាការសាហាវឬក៏មើលទៅគ្រោះថ្នាក់យ៉ាងណាក៏ដោយចំណែកម្ដាយវិញគឺគាត់ព្យាយាមបើកឡានដេញតាមកូនស្រីពីក្រោយណាអាម៉ៃគឺនាងរត់ពីទីតាំងមួយពីទីតាំងមួយទៅទីតាំងមួយលោតចុងក្រោយទៅនាងក៏បានធ្វើដំណើរទៅដល់អាកន្លែងផ្លូវមួយដែលពេលហ្នឹងគឺឡានជាច្រើនហ្នឹងបានបើកបុកបន្តកតុយគ្នាតែឡានទាំងអស់ហ្នឹងក៏នៅតែអត់ដឹងថាហ្នឹងគឺជាអាម៉ៃដែរអាម៉ៃនាងក៏បានតោងទៅលើចដៅអាកន្លែងបន្ទប់ខុនដូហ្នឹងធ្លាក់មកបិញក្រាក់មកខាងក្រោមនៅសំណានអូនាងក៏បានហក់តោងទៅខាងលើដបោតាន់ហើយនាងព្យាយាមហក់ពីខុនដូមួយទៅខុនដូមួយចឹងទៅហក់កាត់ក្មេងៗអង្គុយលេងហក់កាត់តាចាស់អីធ្វើដំណើរសំដៅទៅព្រះវិហាររបស់នាងម្ដាយរបស់នាងតែពេលដែលឃើញសកម្មភាពទាំងអស់ហ្នឹងទៅគាត់ក៏គេហៅថាបើកឡានទៅមុខលេងរួចអញ្ចឹងចេញមកពីខាងក្នុងឡានដោះស្បែកជើងរត់តាមកូនស្រីនឹងតែម្ដងអាម៉ៃរត់មកចូលដល់ខាងក្នុងវិហាររបស់នាងហ្នឹងអញ្ញៃតិចតីអស់ហើយទីបំផុតទៅនាងក៏បានរត់ចូលទៅដល់ខាងក្នុងផ្ទះចំណែកម្ដាយរបស់នាងហ្នឹងបានរត់តាមមកពីខាងក្រោយមកដល់ហ្នឹងគាត់ឃើញទីតាំងហ្នឹងគឺអញ្ញៃតិចតីទាំងអស់ហ្នឹងឯងគាត់ក៏បានធ្វើដំណើរទៅជួបកូនស្រីនៅខាងក្នុងបន្ទប់ហើយអាម៉ៃហ្នឹងក៏បានប្រាប់ធម៌របស់នាងទៅថាពេលនេះរូបរាងកាយរបស់នាងហ្នឹងខ្លាចទៅជាខ្លាខ្មុំក្រហមហ្នឹងឯងម៉ាក់របស់គេហ្នឹងក៏បានហៅប៉ាគេមកមើលទៅអស់គ្នាចឹងទៅហើយទាំងអស់គ្នាហ្នឹងគេមិននឹកស្មានសោះថារឿងរ៉ាវនេះវាកើតឡើងរហ័សពេកទៅលើអាម៉ៃហ្នឹងចឹងណាបានទាំងអស់គ្នាហ្នឹងនាំអាម៉ៃទៅកាន់រូបសំណាក់របស់អាម៉ាហើយរៀបរាប់អំពីបណ្ដាសានៃគ្រួសារនឹងគេទៅបានពេលនេះយើងដឹងថាអាម៉ាដំបូងរបស់គេដែលយើងឃើញនៅខាងក្នុងរូបហ្នឹងពេលហ្នឹងបរោះបរោះគឺគេទៅច្បាំងអស់ហើយហើយមានស្ត្រីហ្នឹងចូលមកវាយលុកនៅក្នុងទីក្រុងរបស់គាត់ហើយដោយសារតែគាត់ហ្នឹងមិនអាចការពារកូនរបស់ពួកគាត់បានគាត់ក៏បានបន់ទៅព្រះទៅនៅក្នុងថ្ងៃដែលមានព្រះច័ន្ទក្រហមហ្នឹងថាសូមឲ្យគេហ្នឹងខ្លាចទៅជាខ្លាខ្មុំក្រហមដើម្បីការពារអ្នកភូមិក៏ដូចជាកូនចៅរបស់គេហើយព្រះក៏បានប្រទានពរនឹងមកឲ្យក្រុមគ្រួសារហ្នឹងទៅហើយចាប់ពីពេលនោះមកហ្នឹងព្រលឹងខ្លាខ្មុំក្រហមហ្នឹងគឺបានទេមកគ្រប់ចំនួនកូនស្រីរបស់គេតែម្ដងណាទាំងម៉ាក់របស់នាងហ្នឹងក៏ខ្លាចទៅជាខ្លាខ្មុំក្រហមហ្នឹងដែរហើយអញ្ចឹងគេមិននឹកស្មានថាអ្មីហ្នឹងគឺវាទៅតែអាយុ13ឆ្នាំហ្នឹងព្រលឹងខ្លាខ្មុំក្រហមហ្នឹងចូលក្នុងក្នុងខ្លួនគេនឹងបានទេហើយដើម្បីអាចឲ្យអាខ្លាខ្មុំក្រហមហ្នឹងចេញពីក្នុងខ្លួននឹងបានឬត្រាតែគេធ្វើពិធីនៅថ្ងៃព្រះច័ន្ទក្រហមហ្នឹងព្រោះនៅលើគ្រុករាងកាយរបស់អ្មីហ្នឹងដែលជាម្ដាយគឺគាត់មានបតោងខ្សែកនៃព្រះច័ន្ទក្រហមហ្នឹងហើយគេក៏មើលទៅកន្លងយាយទៅឃើញថាថ្ងៃដែលព្រះច័ន្ទក្រហមហ្នឹងគឺត្រូវថ្ងៃទី25ខែនឹងឯងហើយពួកគេហ្នឹងក៏បានរៀបចំបន្ទប់ហ្នឹងឲ្យអ្មីដេកនៅក្នុងបន្ទប់មួយតែឯងតែម្ដងណាដើម្បីកុំឲ្យអ្មីហ្នឹងវាខុសប្លែកពីគេពីឯងហើយកុំឲ្យមានការលំបាកហ្នឹងទៅអ្នកដតីបានពេលហ្នឹងឪពុកម្ដាយគឺគេនិយាយនៅខាងក្រៅថាធ្វើឲ្យអ្មីហ្នឹងនាងមានអារម្មណ៍អត់សប្បាយចិត្តទេហើយព្រឹកឡើងអ្មីហ្នឹងគឺនាងទៅទេតតាពេកនៅខាងក្នុងបន្ទប់ទៀតតែពួកម៉ាក់ទាំង3គេហ្នឹងដោយសារតែបាត់អ្មីខ្លាំងពេកហ្នឹងនាងក៏បានមកជួបអ្មីនៅខាងក្នុងបន្ទប់ហ្នឹងទៅហើយដបងហ្នឹងអ្មីអត់ចង់ឲ្យអ្នកទាំង3ហ្នឹងបានឃើញទេប៉ុន្តែដោយសារតែអ្នកទាំង3ហ្នឹងនិយាយថាតិចទៀតហ្នឹងពួកក្រុម Fort Town ហ្នឹងមកប្រគំតន្ត្រីនៅក្នុងទីក្រុងគេនៅថ្ងៃទី18ហ្នឹងអញ្ចឹងក៏ស្អាតតែអ្មីវាភ្លេចខ្លួនទៅអ្នកទាំង3ក៏បានឃើញថាអ្មីហ្នឹងគឺជាខ្លាខ្មុំក្រហមហ
ហើយពួកគេហ្នឹងក៏បាននិយាយរៀបរាប់ប្រាប់ពីការពិតទៅឲ្យគ្នាទៅវិញទៅមកហ្នឹងទៅមុតភ័ក្រគេទាំង3ហ្នឹងក៏ឃើញថាអត់អីទេបើទោះបីជាអ្មីហ្នឹងគឺជាខ្លាឃ្មុំក្រហមក៏ដោយក៏ពួកគេនៅតែស្រឡាញ់រាប់អានគ្នាដដែលហ្នឹងទេបានពួកគេហ្នឹងថាគិតយ៉ាងណាហ្នឹងទៅប្រាប់ម៉ាក់របស់ពួកគេរៀងខ្លួនទៅថាពួកគេហ្នឹងនឹងសុំទៅលេងខនសឺតនៅថ្ងៃទី18ហ្នឹងហើយនៅពេលហ្នឹងដែរដែលសារតែសក្តីស្រឡាញ់របស់ពួកម៉ាក់ទាំង3ហ្នឹងក៏ដូចជាអារម្មណ៍ដែរអ្មីហ្នឹងមានជាមួយនឹងមនុស្សពិសេសទាំង3នាក់របស់នាងក៏ធ្វើឲ្យអ្មីហ្នឹងនាងអាចផ្លាស់ប្ដូររាងកាយរបស់នាងខ្លាចមកជាមនុស្សដូចធម្មតាវិញចឹងបានន័យថាបើសិនជានាងចង់ផ្លាស់ប្ដូររូបរាងកាយរបស់នាងហ្នឹងទៅជាខ្លាឃ្មុំគឺនាងគ្រាន់តែខឹងខ្ញាប់អានអ្វីមួយនាងខ្លាចតែជាខ្លាឃ្មុំមិនប៉ុន្តែបើសិនជាចង់ឲ្យខ្លាចមកជាមនុស្សធម្មតាវិញគឺនាងនឹងគិតទៅដល់មនុស្សពិសេសរបស់នាងមនុស្សនាងស្រឡាញ់ហ្នឹងទៅឲ្យសម្រួលអារម្មណ៍សម្រួលស្មារតីទៅក៏ត្រឡប់មកជាមនុស្សពួកម៉ាក់គេហ្នឹងក៏គិតថាបើសិនជាអាមីវាអាចធ្វើចឹងបានមែនចឹងពួកគេនឹងអាចទៅលេងខនសឺតនឹងបានហើយបានពេលហ្នឹងអាមីក៏បានមកប្រាប់ប៉ាម៉ាក់គេទៅឲ្យប៉ាម៉ាក់ដឹងថាគាត់មិនទាន់ជឿទាំងស្រុងគាត់ក៏បានពិសោធន៍ចឹងណាយកអ្វីដែលធ្វើឲ្យអាមីហ្នឹងនាងមានអារម្មណ៍ថាភ្ញាក់ផ្អើលក៏ដូចជាខឹងឲ្យនាងចឹងទៅឃើញថានាងសម្រួលអារម្មណ៍បានមែនលុះដល់ចុងក្រោយគាត់ក៏បានយកឆ្មាមកប្រអប់ហ្នឹងយកទៅឲ្យអាមីអាមីត្បូងគឺនាងព្យាយាមទប់អារម្មណ៍ដែរព្រោះយើងដឹងស្រាប់ហើយកូនឆ្មាខ្ជុះខ្ជួលចឹងមនុស្សប្រកាសជាមានអារម្មណ៍ថារំភើបស្រឡាញ់ខ្លាំងចឹងតែនៅពេលហ្នឹងនាងក៏បាននឹករលឹកទៅដល់ពួកម៉ាក់ទាំង3របស់នាងទៅនាងក៏អាចដោះចំណោទនឹងបានហើយពួកម្ដាយក៏គាត់ជឿជាក់ទៅលើអាមីបានគាត់ឲ្យនាងទៅរៀបដូចជាធម្មតាវិញហើយពួកម៉ាក់គេទាំង3នាក់ហ្នឹងឡើងសប្រាយតែម្ដងហើយព្រោះមែនតែនទៅហ្នឹងពួកគេទាំង4នាក់ហ្នឹងគឺសុទ្ធតែបានទៅបញ្ចុះប៉ាម៉ាក់របស់គេដើម្បីទៅមើលអាពួក Fort Town ហ្នឹងប៉ុន្តែពួកម៉ាក់ទេទាំង4នាក់ហ្នឹងគឺសុទ្ធតែត្រូវប៉ាម៉ាដាប្រាប់ថាកុំយកលុយ200ដុល្លារហ្នឹងទៅទិញសំបុត្រមើលពួកហ្នឹងគឺវាអត់មានបានប្រយោជន៍អីទេហើយពួកគាត់គិតថាក្មេងស្រីអាយុតែ13ឆ្នាំសោះហ្នឹងទៅរកមើល concert អីនៅជាមួយនឹងក្មេងប្រុសហ្នឹងគឺអត់បានដាច់ខាតតែម្ដងណាអញ្ចឹងពួកគេទាំង4ហ្នឹងគិតថាពួកគេគួរតែរកមធ្យោបាយដើម្បីដោះស្រាយខ្លួនឯងបានពេលហ្នឹងដោយសារតែអាមីហ្នឹងគឺវាខឹងជាមួយនឹងអាក្មេងប្រុសដែលតែងតែធ្វើបាបវាហ្នឹងអញ្ចឹងណានេះក៏បានប្លូរុករាងកាយរបស់នាងហ្នឹងរៀងខ្លាចទៅជាខ្លាក្មុំក្រហមតែពួកម៉ាក់ទាំង3ក៏បានចាប់ទៅខាងក្នុងបន្ទប់ទឹកដែរពេលហ្នឹងពួកម៉ាក់មួយហ្នឹងក៏គេគិតថាគេចង់ឲ្យខ្លាក្មុំក្រហមអញ្ចឹងណាហើយអាមីក៏គេបានប្លូររុករាងកាយគេហ្នឹងទៅជាខ្លាក្មុំក្រហមទៅហើយក៏មានពួកម៉ាក់3អ្នកផ្សេងទៀតហ្នឹងគេមកឃើញពីអាសកម្មភាពទាំងអស់ហ្នឹងហើយអាមីដបងវាទៅរត់ពួនប៉ុន្តែពួកទាំង3អ្នកហ្នឹងក៏វានិយាយថាបាច់រត់ពួនទេគឺពួកគេហ្នឹងស្រឡាញ់ចូលចិត្តខ្លាក្មុំហ្នឹងមែនទែនហើយគាត់តែឲ្យគេឃើញតិចមកគេនឹងឲ្យលុយអញ្ចឹងណាគាត់តែលើថាពាក្យលុយព្រៀនហ្នឹងអ្នកទាំង4ហ្នឹងក៏នឹកឃើញរកស៊ីនៅក្នុងសាលាហ្នឹងតែម្ដងទៅបានចាប់ពីពេលហ្នឹងមកគឺពួកគេបានឲ្យអាមីហ្នឹងផ្លាស់ប្ដូររូបរាងកាយហ្នឹងខ្លាចទៅជាខ្លាក្មុំក្រហមហ្នឹងទៅគេថតរូបនិយាយទៅគេធ្វើអ្វីៗគ្រប់យ៉ាងនៅលក្ខណៈយើងខ្លាចទៅជាតារាមួយអញ្ចឹងណាចង់ទៅជួបចង់ទៅថតរូបលោកវត្ថុអនុស្សាវរីយ៍ផងលោកអីផងទៅដើម្បីគេសន្សំលុយរូប800ដុល្លារទៅទិញសំបុត្រទាំងអស់ហ្នឹងហើយគម្រោងការរបស់គេហ្នឹងគឺទទួលបានជោគជ័យយ៉ាងធំដុំតែម្ដងហើយប៉ុន្តែគួរសោកស្ដាយគឺវានៅតែអត់គ្រប់លុយចំនួន800ដុល្លារហ្នឹងទេណាហើយនៅពេលដែលជាដូនរបស់អាមីគាត់បានឃើញព័ត៌មានរបស់អាមីនៅខាងក្នុងទូរទស្សន៍ហ្នឹងហើយហ្នឹងគាត់ក៏បានទេមកប្រាប់ម៉ាក់អាមីហ្នឹងទៅថាគាត់នឹងមកធ្វើពិធីដើម្បីឲ្យចៅស្រីរបស់គាត់ហ្នឹងផ្លាច់មកជាមនុស្សធម្មតាវិញយើងនិយាយពីអ្នកទាំង3អ្នកទាំង4អ្នកវិញពេលហ្នឹងគឺពួកគេកំពុងតែរកមធ្យោបាយថាធ្វើយ៉ាងណាដើម្បីបានលុយ200ដុល្លារទៀតគ្រប់ទាំង4សំបុត្រចឹងណាព្រោះពួកគេពេលហ្នឹងទៅបីលក់វត្ថុអនុស្សាវរីយ៍ថតរូបយ៉ាងច្រើនយ៉ាងណាក៏ដោយក៏នៅតែអត់ទទួលបានជោគជ័យហើយរត់ទីបំផុតទៅបាក្មេងច្រើនធ្វើបាបពួកគេហ្នឹងវាប្រាប់ទៅអ្នកទាំងអស់គ្នានឹងទៅថាវាមានរឿងមួយចង់ពិភាក្សាជាមួយនឹងអាមីចឹងណាគេក៏បានប្រាប់ថាគេចង់ឲ្យអាមីហ្នឹងទៅសម្ដែងជាខ្លាឃ្មុំក្រហមនៅក្នុងពិធីគូកំណើតរបស់គេរយៈពេល1ម៉ោងចឹងទៅឲ្យអាមីហ្នឹងដោយសារតានាងគិតថានាងត្រូវការលុយដើម្បីទៅទិញសំបុត្រហ្នឹងនាងក៏យល់ព្រមជាមួយនឹងមេនឹងទៅបានជប់ហ្នឹងនៅពេលដែលនាងញ៉ាំអាហារអីរួចរាល់នាងក៏បានប្រាប់ម៉ាក់ដាយរបស់នាងទៅថានាងទៅរៀនគួរជាមួយនឹងពួកម៉ាក់ទាំង3នាក់របស់នាងចឹងណាហើយដំបូងហ្នឹងបណ្ដាយរបស់នាងគឺអត់ជឿទេគាត់ព្យាយាមបណ្ដាកូនស្រីរបស់គាត់ហ្នឹងឲ្យចេញមកខាងមុខទៅគាត់និយាយថាគឺគាត់ចង់ទៅរៀនជាមួយឬក៏គាត់ចង់ទៅស្គាល់ពួកម៉ាក់ទាំងអស់ហ្នឹងដែរចឹងណាហើយអាមីហ្នឹងនាងព្យាយាមបកកាយរហូតចុះឡើងចឹងទៅក៏ស្រាប់តែអស់ពីម្ដាយហ្នឹងយាយរបស់នាងក៏ធ្វើដំណើរមកដល់ផ្ទះហ្នឹងតែម្ដងតែព្រោះវាចិត្តដល់ពេលដែលគេហ្នឹងត្រូវបារម្ភអាពិធីបដូររូបរាងកាយរបស់អាមីហ្នឹងឲ្យទៅជាមនុស្សមែនតើណាហើយមិនតែមានតែយាយទេមានទាំងមីងថែមទៀតផងដែលធ្វើឲ្យអាមីហ្នឹងអត់អាចរំដោះខ្លួនហ្នឹងទៅចូលរួមកម្មវិធីគូកំណើតបានទេហើយពួកក្មេងៗនៅកន្លែងកម្មវិធីគូកំណើតវិញហ្នឹងគឺគេអង្គុយតក់មកអត់មានភាពរីករាយតែម្ដងព្រោះរងចាំខ្លាឃ្មុំក្រហមហ្នឹងហើយដោយសារតែអាមីហ្នឹងស្ដាប់មីងមីជីដូនរបស់គេហ្នឹងនិយាយរៀបរាប់រួចហើយហ្នឹង
ាងក៏សម្ដែងថានាងអង្គុយដេកនាងសុំចូលទៅគេអញ្ចឹងណាដល់ខាងក្នុងបន្ទប់ភ្លាមនាងបានយកតុក្កតាដាក់លើគ្រែទាំងទៅបន្លំធ្វើជាខ្លួនឯងហើយប្រុងចេញទៅខាងក្រៅប៉ុន្តែពេលហ្នឹងយាយក៏គាត់បានមកប្រាប់ថាកំឲ្យអាមីហ្នឹងនាងព្យាយាមផ្លាស់ប្ដូរខ្លួនឯងហ្នឹងទៅជាខ្លាឃ្មុំក្ហមហ្នឹងច្រាសដងពេកព្រោះបើសិនជាធ្វើអញ្ចឹងហ្នឹងអាចឲ្យអាពិធីដែលនាងប្ដូររូបកាយមកជាមនុស្សមែនតែនលែងមានខ្លាឃ្មុំក្ហមក្នុងខ្លួនហ្នឹងវាបរាជ័យអញ្ចឹងណាហើយគាត់និយាយគាត់ក៏ចេញទៅខាងក្រៅទៅដែលពេលហ្នឹងអាមីនាងទៅតាក់មែនតែនក្នុងការទៅបង្ហាញខ្លួននៅក្នុងកម្មវិធីគូកំណើតហ្នឹងបានកាត់អំប្លង់ទៀតមកនាងក៏បានទៅបង្ហាញខ្លួនមែនប៉ុន្តែមែនជាខ្លាឃ្មុំក្ហមជាខ្លាឃ្មុំមែនតែនទេគឺជារូបម៉ាស្កតដែលនាងចំណាំពាក់នឹងឯងហើយអាពួកម៉ាក់ហ្នឹងក៏វាអត់ប្រមទេវតាលុយ200ដុល្លារគ្រាន់តែពាក់កដាស់ហ្នឹងគឺវាអត់ឲ្យដាច់ខាតតែម្ដងហើយពេលហ្នឹងអ្មីគឺនាងមិនដឹងនិយាយបញ្យលអ្នកទាំងអស់គ្នាថាមិនទេព្រោះនាងចង់ប្រាប់ថាបើសិនជានាងនៅតែផ្លាស់ប្ដូររូបរាងកាយខ្លាចទៅជាខ្លាឃ្មុំក្ហមទៀតហ្នឹងគឺនាងខ្លាចថានាងនៅក្នុងរូបរាងកាយហ្នឹងជារៀងរហូតអញ្ចឹងណាហើយពួកម៉ាក់គេទាំង3ហ្នឹងក៏និយាយថាអត់អីទេបើសិនជាអញ្ចឹងហើយក៏វាអញ្ចឹងទៅហើយពួកគេហ្នឹងគិតថានឹងផ្លាស់ប្ដូរគ្នាទៅកម្មវិធី concert អញ្ចឹងណាមួយហ្នឹងឆ្លើយថាអត់អីខ្ញុំអត់ទៅក៏បានមួយទៀតឆ្លើយថាខ្ញុំអត់ទៅក៏បានមួយទៀតហ្នឹងឆ្លើយថាខ្ញុំអត់ទៅក៏បានហើយអ្មីដែលសារតែចង់ឲ្យពួកគេទាំង4នាក់ទៅចូលរួម concert ជាមួយគ្នាគេក៏ថាអូខេគេផ្លាស់ប្ដូររូបរាងកាយគេខ្លាចទៅជាខ្លាឃ្មុំក្ហមម្ដងទៀតក៏បានដែរហើយមិនពេលហ្នឹងទាំងអស់គ្នាហ្នឹងគឺសប្បាយរីករាយតែម្ដងណាព្រោះអ្មីនាងបានរាំច្រៀងក្នុងលក្ខណៈជារូបរាងខ្លាឃ្មុំក្ហមមកធ្វើក្មេងៗទាំងអស់ហ្នឹងពួកគេ exciting មែនទែនហើយអាម្ចាស់ខួបហ្នឹងក៏វាសប្បាយរីករាយផងដែរពួកគេហ្នឹងក៏ប្ររពវិធីគូកំណើតហ្នឹងពោពេញដោយភាពរីករាយនឹងទៅហើយយប់ហ្នឹងអ្នកទាំង4ហ្នឹងក៏បានដេកនៅខាងលើអាកាសណាព្រោះពេលហ្នឹងគឺគេគិតថាគេនឹងបានលុយគ្រប់ចំនួនទៅទិញសំបុត្រហ្នឹងហើយហើយគេនិយាយគ្នាចុះឡើងចឹងទៅក៏ស្រាប់តែវិទ្យុហ្នឹងគេបានផ្សាយប្រកាសតែម្ដងលក្ខណៈដូចគេប្រមូលសិនលក់សំបុត្រចឹងណាគេប្រាប់ថាក្នុងរយៈពេលតែមួយសប្ដាហ៍ទៀតទេក្រុមតន្ត្រី Four Town ហ្នឹងនឹងមកដល់ទីក្រុង Toronto ហ្នឹងហើយហើយស្អែកហ្នឹងវាត្រូវថ្ងៃ18ហើយគេក៏ផ្សាយថានៅថ្ងៃទី25បានអាមីហ្នឹងសួរបញ្ជាក់ទៅពួកម៉ាគេនឹងមួយទៀតទៅពួកម៉ាគេយកកត់បានមើលឃើញថាអូតាមពិតហ្នឹងគឺគេមើលច្រឡំទីក្រុងនោះទេហើយថ្ងៃ25ហ្នឹងគឺវាត្រូវថ្ងៃដែលអាមីហ្នឹងត្រូវធ្វើពិធីសាសនារបស់គេអញ្ចឹងណាហើយពេលហ្នឹងគឺនាងអត់សប្បាយចិត្តនោះទេអាមួយដែលជាម្ចាស់ខូបដែលជួលអាមីមកលេងហ្នឹងពេលហ្នឹងគឺវាដើររកអាមីទៀតហើយហើយវាក៏បានឆ្លួតគ្នាជាមួយនឹងអាមីទៅប្រាប់ថាអាមីឥឡូវយកលុយគេហើយហេតុអីក៏នៅលើតំបន់ហ្នឹងព្រមចុះមកសម្ដែងឲ្យពួកគេអញ្ចឹងណាហើយដោយសារតែអាមីខឹងអារឿងថាជន់ថ្ងៃជាមួយនឹង concert ហើយណាថ្ងៃដែលនាងធ្វើពិធីបងនោះនាងក៏បានហក់ទៅខាងក្រោមសង្កត់អាកូនក្មេងនោះតែម្ដងស្រែកយ៉ាងខ្លាំងតែម្ដងណាព្រោះឲ្យអាកូនក្មេងនោះគឺវាខ្លាចភ័យថាអាមីនឹងគឺជាសត្វខ្លាឃ្មុំរីប៉ុន្តែសំណាងល្អពេលហ្នឹងក៏ស្រាប់តែអាមីនៅជាម្ដាយនោះគាត់មកតាមតនកូនស្រីព្រោះមុនហ្នឹងគាត់បានចូលទៅខាងក្នុងបន្ទប់នោះមើលកូនព្រោះម្ដាយបានប្រាប់ថាពេលវេលានេះគឺជាពេលវេលាមួយដែលម្ដាយរបស់អាមីនឹងត្រូវតែមើលឃុំឃ្រងអាមីនោះបានមែនទែនកុំឲ្យតានាងនោះចេះផ្លាស់ប្ដូររូបរាងកាយចឹងណាហើយគាត់ក៏ចូលទៅខាងក្នុងបន្ទប់នោះទៅដឹងថាខ្លួនឯងនឹងចាញ់ល្បិចកូនហើយហើយពេលហ្នឹងគាត់ក៏បានព្យាយាមជួយសម្រួលស្ថានភាពណាកន្លែងកម្មវិធីគូកំណើតនោះទៅប៉ុន្តែពុកម្ដាយរបស់ឯងប្រុសនោះគឺគេអត់សុខចិត្តនោះទេគាត់ក៏បានស្ដីឲ្យទៅគ្រួសាររបស់អាមីនឹងទៅថាបដ ாய் កូននោះមកធ្វើរឿងប្រេះផ្ដាសអញ្ចឹងណាជាសត្វខ្លាឃ្មុំប្រៃឲ្យធ្វើឲ្យមីងនឹងគាត់ខឹងកូនស្រីគាត់ខ្លាំងមែនទែនហើយគាត់ខឹងកូនស្រីរបស់គាត់នោះវាជារឿងមួយប៉ុន្តែគឺគាត់ទៅស្ដីពួកម៉ាក់ទាំង3ព្រោះចិត្តគាត់នោះគឺគាត់សូវចូលចិត្តក្មេងស្រីទាំង3នាក់នោះទេព្រោះក្មេងស្រីនោះវារៀងគេហៅថាអតចរិតរៀងបែបរស់និយមវានឹងមិនជាក្មេងស្រីបែបអាស៊ីរៀងស្គត់ស្គមអញ្ចឹងណាហើយពេលនោះអាមីក៏ស្រាប់តែនិយាយថានាងមកចូលរួមកម្មវិធីនោះគឺដោយសារតែពួកគេទាំង3នាក់នោះប្របលនោះទេហើយដោយសារតែពាក្យសម្ដីទាំងអស់នោះធ្វើឲ្យតំណែងរបស់គេមួយពួកម៉ាក់នោះក៏ត្រូវបានប្រេះឆាពេលវេលាដែលគេត្រូវធ្វើពិធីនៅក្នុងថ្ងៃប្រច័ន្ទក្រហមនោះក៏បានចូលមកដល់ទាំងអស់គ្នានោះក៏បានជួគ្រូសិលដែលគាត់មានបទពិសោធន៍អស់រយៈពេល50ឆ្នាំហើយនៅពេលដែលពួកគេនោះញ៉ាំអាហាររួចរាល់នោះគេក៏បានឲ្យមីងមីពូមីងរបស់គេនោះចាប់ផ្ដើមរៀបចំពិធីតែម្ដងណាពួកគេក៏ចុះទៅខាងក្រោមនោះពេលនោះគាត់ក៏បានឃើញអាកាមេរ៉ាដែលអាមីវាបានថតសកម្មភាពរបស់គេនៅពេលដែលគេរកលុយដើម្បីទិញសំបុត្រនោះអញ្ចឹងណាគាត់ឃើញសកម្មភាពទាំងអស់នោះទៅគាត់ក៏បានយកកាមេរ៉ានោះយកមកឲ្យកូនស្រីសួរនាំកូនស្រីអញ្ចឹងណាគាត់ក៏ប្រាប់ទៅថាបើសិនជាកូនស្រីនោះមើលឃើញអាសកម្មភាពឬក៏វីដេអូនោះទៅឃើញថាវាពិតជាមានភាពសប្បាយរីករាយមែនហ្នឹងគឺកូនស្រីបាច់លុបវីដេអូនោះទេប៉ុន្តែបើសិនជាកូនស្រីនោះគិតថាវីដេអូនោះមិនគួរទុកទេក៏លុបទៅហើយពេលហ្នឹងគាត់ក៏បាននិយាយប្រាប់ទៅថាម្ដាយរបស់អាមីពីមុនហ្នឹងក៏ធ្លាប់ខ្លាចទៅជាខ្លាកំហុំក្ហមដែលលក្ខណៈដូចចម្លែកចម្លែកឬក៏ធ្វើសកម្មភាពប្លែកៗហ្នឹងដូចជាអាមីនឹងដែរតែពួកគេនៅតែ
ាចឆ្លងផុតរឿងរ៉ាវដ៏អាក្រក់ហ្នឹងអញ្ចឹងអាមីមិនបាច់ព្រួយបារម្ភពេកទេបានពេលហ្នឹងគេក៏ចាប់ដើមធ្វើវិធីឲ្យអាមីហ្នឹងឈរនៅកណ្ដាលទៅគេគូររង្វង់មួយឲ្យគ្រូសិលហ្នឹងគាត់ក៏បានចាប់ដើមវិធីដែលឲ្យមីងពូមៀមីងរបស់គេហ្នឹងច្រៀងអាចចម្រៀងប្រពៃណីចិនរបស់គេតែម្ដងណាហើយពេលហ្នឹងតែប្រច័នក្រហមវាក៏បញ្ចេញឥទ្ធិពលរបស់វាហ្នឹងដកព្រលឹងវិញ្ញាណរបស់អាមីហ្នឹងចូលទៅក្នុងព្រៃឫស្សីវេទមន្តរបស់គេហើយពេលហ្នឹងគឺមានកញ្ចក់មួយទៀតដែលជាកញ្ចក់ផ្លាស់ប្ដូររូបរាងកាយពីខ្លាឃ្មុំក្រហមទៅជាមនុស្សចឹងណានៅពេលដែលយើងដើរចូលទៅបើយើងជាខ្លាឃ្មុំក្រហមណាខ្លាឃ្មុំក្រហមនឹងដើរចេញមកពីកញ្ចក់ហ្នឹងអាមីជាមួយខ្លាឃ្មុំក្រហមនឹងវាព្យាយាមទាញគ្នាអត់ដាច់ស្លាស់នោះទេហើយអាមីនឹងក៏បាននឹករលឹកទៅដល់សកម្មភាពសប្បាយសប្បាយដែលនាងមានជាមួយពួកម៉ាក់របស់នាងនៅក្នុងអាវីដេអូនោះទៅហើយពួកពេលហ្នឹងវាស្របពេលនឹងដែរអាកម្មវិធីប្រគំមន្ត្រី Fort Town ហ្នឹងគេកំពុងតែរៀបចំឲ្យពួកម៉ាក់ទាំង3នៅក្នុងទីតាំងប្រគំមន្ត្រីនឹងឯងហើយដោយសារតែរូបភាពទាំងអស់ហ្នឹងក៏ធ្វើអាមីនឹងគិតថានាងអត់ចង់ខ្លាចទៅជាអាមីរូបរាងជាមនុស្សនោះទេគឺនាងចង់រក្សារូបរាង Red Panda នៅក្នុងខ្លួនប្រាណរបស់នាងនាងក៏ត្រឡប់ចូលមកក្នុងផែនដីវិញទៅហើយពេលហ្នឹងនាងខ្លាចទៅជា Red Panda យ៉ាងធំតែម្ដងដែលធ្វើឲ្យម្ដាយធ្វើឲ្យមីងធ្វើឲ្យយាយគឺគាត់អត់សប្បាយចិត្តគឺគាត់ភ័យមែនទែនគាត់គិតថានាងគួរតែធ្វើពិធីម្ដងទៀតហើយអាមីក៏បានស្រែកប្រាប់ទៅថាអត់ទេគឺនាងស្រឡាញ់រូបរាងកាយរបស់នាងក្នុង Red Panda នឹងឯងនាងក៏ប្រុងរត់ចេញទាំងអស់គ្នាទៅព្យាយាមចាប់តែចាប់អត់ជាប់មែនទេនាងក៏សេចក្ដីប្រាប់ថាគឺនាងចង់ទៅកម្មវិធី Concert របស់ Fort Town នឹងហើយនាងក៏បានរត់ចេញទៅដើម្បីធ្វើឲ្យម្ដាយរបស់នាងនឹងផងយ៉ាងខ្លាំងគាត់ក៏និយាយថាអត់បានទេអត់មានឲ្យកូនស្រីនឹងធ្វើឲ្យໄວតាមតែដំណើរចិត្តរបស់នាងនឹងបានទេហើយបានពេលហ្នឹងគេក៏កាត់មកប្លង់នេះមកឃើញតែអាមីនាងក៏បានជាយាមរត់ទៅកាន់កន្លែងគេប្រគំមន្ត្រីនៅក្នុងរូបរាងជាខ្លាឃ្មុំក្រហមនឹងជាមនុស្សផងចឹងណារត់ចោលរត់ឡើងរត់ចោលរត់ឡើងនាងក៏បានទៅដល់ទីតាំងជួបជាមួយពួកម៉ាក់ទាំង3របស់នាងទៅតែដបងទាំង3នាក់ហ្នឹងគឺគេអត់ចង់និយាយរនាងទេបានអាមីក៏នាងសុំទោសទៅទៅបានពួកគេនឹងត្រូវរើគ្នាវិញទន្ទឹមនឹងដែរគេក៏ដឹងថាពួកម៉ាក់ប្រុសរៀបចំកម្មវិធីគុំណាតមួយហ្នឹងអាមួយហ្នឹងក៏ជា fan របស់ Dee Town ដែរមែនទែនតែឯមានគិតថាតួអង្គក្មេងប្រុសហ្នឹងប្រហែលជាគេនិមិត្តឲ្យលក្ខណៈគេហៅថាក្មេងប្រុសភេទទី3អញ្ចឹងណាព្រោះវាមកចូលមើលអាកម្មវិធីតន្ត្រីហ្នឹងតែម្នាក់ឯងទេហើយពាក់អារបាំងមុខអត់ឲ្យគេស្គាល់តាមទៀតផងហើយទាំង5នាក់ហ្នឹងគេក៏រាប់អានគ្នាទៅព្រោះតារាចម្រៀង Fort Town គេហ្នឹងគឺមានចំនួន5នាក់បន្ទាប់បីឈ្មោះគេហ្នឹងជា Fort Town ក៏ដែរពេលវេលាប្រគំមន្ត្រីហ្នឹងក៏បានចូលមកដល់គេរាប់4 3 2 1ចឹងទៅតារាចម្រៀងទាំង5របស់គេក៏បានចេញមកសម្ដែងច្រៀងរាំហោះលើវេហាតែម្ដងណាទន្ទឹមនឹងដែររឿង Surprise ក៏បានកើតឡើងព្រោះម៉ាក់អមីហ្នឹងក៏ខ្លាចទៅជា Red Panda ដ៏ធំជាក់តែម្ដងហើយគាត់មកចូលអុកលុកនៅក្នុងការប្រគំមន្ត្រីនោះគាត់ស្រែករកមួយកូនស្រីរបស់គាត់អមីឯនៅឡៃណាអមីចាប់បង្ហាញខ្លួនមកអមីគាត់ក៏ឃើញចុះនោះគឺវាភ័យឆ្លឡោតែម្ដងទៅហើយគាត់នោះក៏បានឃើញកូនស្រីរបស់គាត់នៅទីតាំងនោះគាត់ក៏បានហែកដបនោះចូលមកខាងក្នុងនោះណាក្មេងៗវារត់ទិញណាត់ទិញណៃចឹងទៅគាត់ក៏សេះប្រាប់តាមើលអាពួកអាក្មេងៗប៉ុណ្ណឹងអត់តាន់គបយុផងមកមើលប្រគំមន្ត្រីប្រុសស្អាតហើយឆាប់ទៅផ្ទះវិញតើមានម៉ែឪបដាយទេអីគាត់និយាយចឹងមែនណាមែនតែមានបន្ថែមលបោយទេហើយព្រោះយើងនឹងស្រាប់ហើយតែយើងនៅតំបន់អាស៊ីភាគច្រើនហ្នឹងគឺគាត់រៀងតឹងរឹងចំពោះកូនស្រីស្រីហើយពេលនោះគឺគាត់ខឹងពួកអាក្រុម Fort Town ក្នុងខ្លាំងមែនទែនគាត់ក៏បានទៅចាប់យកអាផ្លាពួក Fort Town ហ្នឹងបោកទៅនឹងអត់នឹងចឹងទៅហើយអាមីដោយសារតែឃើញរឿងរ៉ាវទាំងអស់ហ្នឹងគឺនាងអត់អាចទ្រាំទ្របានទៅទៀតទេនាងក៏បានខ្លាចខ្លួនទៅជារ៉េត Panda ដែរចឹងទៅនាងទៅនិយាយជាមួយម្ដាយរបស់នាងតែម្ដងទៅថានាងធន់ទ្រាំនឹងការដែលខ្លាចទៅជាកូនស្រីដ៏ល្អរបស់ម្ដាយនឹងទៀតហើយពេលនោះម្ដាយគឺគាត់អត់ឲ្យយល់នៅអ្វីដែលអាមីនិយាយនោះទេព្រោះគាត់តែនឹងគិតថាអាមីនឹងគឺជាកូនស្រីគ្រប់លក្ខណ៍របស់គាត់តែអាមីថាអត់ទេខ្ញុំមិនមែនជាកូនស្រីគ្រប់លក្ខណ៍ទេខ្ញុំចង់ទៅមើលតន្ត្រីខ្ញុំអាយុ13ឆ្នាំហើយគឺខ្ញុំចង់ធ្វើអ្វីនោះទៅតាមចិត្តរបស់ខ្ញុំដែរប៉ុន្តែម្ដាយរបស់គាត់គឺនៅតែអត់ទទួលយកបានតែម្ដងព្រោះនោះគឺគាត់ខំគាត់ថាមើលអញបដៅមួយនឹងចោលម្ដងចុះឡើងហ្នឹងអញ្ចឹងមិនមែនមានថែមតែស្គរណាលក្ខណៈថាដូចជាម៉ែហិងកូនឈូសគ្រាចឹងទៅហើយម៉ែហ្នឹងខំកងខ្លាំងគាត់និយាយថាមើលអញទៅបដៅមួយនឹងអញ្ចឹងណាគាត់ក៏បានចាប់យកអាមីហ្នឹងនៅក្នុងបាតដៃរបស់គាត់ចឹងទៅអាមីក៏បានខំម្ដាយរបស់នាងចឹងទៅពេលហ្នឹងនាងក៏បានធ្លាក់ទៅលើទីតាំងមួយហើយនាងព្យាយាមដែរណាដែលធ្វើឲ្យម្ដាយរបស់នាងអត់សុខចិត្តចឹងណានាងរំញាក់កាពេកូដាក់ម្ដាយរបស់នាងទៅម្ដាយរបស់នាងថាអីអត់បានទេកូនស្រីមានបត្រូវរំញាក់កាពេកូសោតខោលីអូចាញ់ផ្ទះបាយកាពេកូនឹងឥឡូវហើយហើយអ៊ំពូមានមីងគេនៅខាងក្រោមគឺគេបានគូរង្វង់នៅជុំវិញអាខ្លាឃ្មុំដ៏ជិះធំយាក់ហ្នឹងណាមិនខាន់តែជាខ្លាឃ្មុំដែលរត់ដងនោះទេប៉ុន្តែគូយ៉ាងប៉ុណ្ណាណៃតែម្ដងណាហើយគេគូនឹងទៅហើយគេក៏ច្រៀងនឹងទៅបានពេលហ្នឹងពួកម៉ាក់របស់គេហ្នឹងក៏ជួយច្រៀងដែរប៉ុន្តែដូចបីជាជួយជឿយ៉ាងណាក៏យើ
ងឃើញថាគេអាចធ្វើពិធីនឹងទទួលបានជោគជ័យទេហាមីនឹងគឺនាងបានស្រែកឲ្យម៉ែវានឹងយ៉ាងខ្លាំងណាស់ម្ដងស្ដីឲ្យពាក្យលក្ខណៈថាអាកូនស្រីវាឈ្លោះមួយម្ដាយខ្លួនឯងណាហើយពេលនោះវាក៏បានរុញម្ដាយរបស់វានឹងទៅលើអាស្តានឹងទៅធ្វើឲ្យម្ដាយនឹងគឺដួលសន្លប់នៅទីតាំងនឹងហើយដោយសារតែឃើញថាម្ដាយសន្លប់ហើយព្រះច័ន្ទក្រហមវាចិត្តផុតរលត់ចឹងទៅហើយម្ដាយនេះវានៅក្រៅរង្វង់ចឹងទៀតចឹងគឺគេអាចធ្វើពិធីនឹងបានតាន់ពេលវេលាទាំងអីក៏ដឹងខ្លួនខោនឹងវាទៅព្យាយាមទាញម្ដាយរបស់វាចូលមកខាងក្នុងរង្វង់ប៉ុន្តែទាញរួចហើយបានពេលនឹងក្នុងគ្រួសាររបស់គេនឹងក៏បានផ្លាស់ប្ដូររូបរាងកាយរបស់គេនឹងខ្លាចទៅជាក្លាខ្ញុំក្រហមនឹងគ្រប់គ្រប់គ្នាទៅទាំងយាយទាំងមីងនឹងហើយទៅព្យាយាមអស់យកម្ដាយរបស់អាមីនឹងចូលមកខាងក្នុងរង្វង់និយាយទៅពូតផេនដាក្រហមហ្មងហើយគេអស់មកក៏ទទួលបានជោគជ័យហើយគេក៏បានច្រៀងអាចម្រៀងសិលរបស់គេចម្រៀងប្រពៃណីរបស់គេទៅក្នុងអាពិធីនឹងចឹងណាគ្រូសិលនឹងបានចាប់ដើមពិធីនឹងទៅហើយពួកម៉ាក់គេនឹងក៏បានច្រៀងអាចង្វាក់របស់គេហើយពួកក្រុមFort Town នឹងក៏វាបានច្រៀងដែរហើយដោយសារតែឥទ្ធិពលនៃសម្លេងនេះវាកាន់តែខ្លាំងពេញពហុកីឡាដ្ឋាននឹងទៅក៏ធ្វើឲ្យព្រលឹងវិញ្ញាណរបស់តួអង្គ Red Panda ទាំងអស់នឹងបានចូលទៅដល់អាប្រៃឫស្សីវេទមន្តនឹងហើយបានពេលនឹងក៏ឃើញថាអមីនឹងវានាងបានឃើញក្មេងស្រីម្នាក់ដែលកំពុងតែអង្គុយយំណានាងក៏បានដើរទៅសួរទៅបានដឹងថានឹងគឺជាម្ដាយរបស់នាងហើយម្ដាយរបស់នាងនឹងក៏ជួបរឿងដូចជាអមីនឹងដែរគឺគាត់ចង់ខ្លាចទៅជាកូនស្រីគ្រប់លក្ខឬក៏គាត់ព្យាយាមធ្វើអ្វីគ្រប់យ៉ាងដើម្បីចិត្តម្ដាយរបស់គាត់ណាព្រោះអេដមីននៅតែនិយាយតារាតារានឹងឯងថាអាទំនៀមប្រពៃណីកូនស្រីនៅតំបន់អាស៊ីនឹងគឺម្ដាយតែងតែគិតថាកូនស្រីនឹងខ្លាចទៅជាតួអង្គមួយដ៏គ្រប់លក្ខសម្រាប់គាត់ប៉ុន្តែកូនស្រីនឹងគឺវាអត់អាចធ្វើបានគ្រប់ចន្លោះ 100% នោះអញ្ចឹងទេហើយអមីនឹងនិយាយថានាងយល់ពីអារម្មណ៍នឹងហើយឲ្យម្ដាយរបស់នាងនឹងកាត់ចិត្តទៅហើយនាងក៏បានលើកម្ដាយនឹងធ្វើដំណើរទៅមុខទៀតតែពេលនោះម្ដាយនឹងគឺមានរូបរាងជាស្រីកំមុំណាហើយពេលគេដើរធ្វើដំណើរទៅមុខទៅបានផ្លាស់ប្ដូររូបរាងកាយខ្លាចទៅជាម្ដាយរបស់អមីគេក៏ទៅជួបជាមួយនឹងលោកជ័យហើយមីងរបស់គេដែលកំពុងចាំនៅទីតាំងណាកន្លែងកញ្ចក់ទឹបនឹងហើយបានពួកគេនឹងក៏និយាយសាសងនៅទៅប៉ុន្តែមុនម្ដាយចូលទៅក្នុងកញ្ចក់ទឹបនឹងជ័យរបស់អមីក៏បានសុំទោសទៅម្ដាយរបស់អមីចឹងនៅអ្វីដែលគាត់តែគិតនឹងចង់បានពីកូនស្រីពួកគេនឹងក៏ព្រមអត់អោនជាមួយគ្នាហើយមីងគេនឹងក៏ថាអត់អីទេបើសិនជាអមីនាងចង់នៅរូបរាងជា Red Panda នឹងក៏នៅទៅប៉ុន្តែនរណាគេដែលអត់ចង់នៅនឹងគឺនាំនេះចូលទៅក្នុងកញ្ចក់នឹងទៅហើយ Red Panda នឹងចេញពីរូបកាយរបស់គេនឹងជារៀងរហូតហើយមីងគេនឹងដើរចូលម្ដងម្នាក់ម្ដងម្នាក់ទៅហើយរហូតដល់ចុងក្រោយយាយគេក៏ដើរចូលដែរហើយចុងក្រោយមួយទៀតម្ដាយនឹងក៏បានដើរចូលទៅតែអមីគេនឹងអត់ដើរចូលនោះទេហើយម្ដាយដំបូងគឺគាត់ចង់ឲ្យអមីមានរូបរាងជា Red Panda នៅជាមួយមនុស្សទេប៉ុន្តែអមីក៏និយាយថានេះវាគឺជាអ្វីដែលនាងជ្រើសរើសហើយដែលធ្វើឲ្យនាងសប្បាយចិត្តហើយបានពួកគេនឹងក៏ deal ជាមួយគ្នាការប្លង់ទៅមកយើងឃើញថាការរស់នៅរបស់អមីនឹងគឺប្រព្រឹត្តទៅពុទ្ធពេញភាពសប្បាយរីករាយនាងរស់នៅក្នុងរូបកាយជា Red Panda នឹងផងជាមនុស្សផងទៅតាមកលៈទេសៈនិងអារម្មណ៍ដែលនាងមានហើយនាងក៏បានកែច្នៃអា Red Panda របស់នាងនឹងឲ្យវាខ្លាចទៅជាវត្ថុដែលអាចរកលុយមកចូលខាងក្នុងគ្រួសារវិញដែរព្រោះពេលហ្នឹងតែពេលដែលមានភ្ញៀវចូលមកលេងក្នុងគ្រួសាររបស់នាងគឺនាងផ្លាស់ប្ដូររូបកាយនាងនឹងខ្លាចទៅជា Red Panda ទៅពេលដែលអត់មានភ្ញៀវនោះនាងក៏ខ្លាចមកជាមនុស្សវិញទៅហើយពួកម៉ាក់គេទាំង4នាក់ហ្នឹងក៏រាប់អានស្រឡាញ់គ្នាពុទ្ធពេញភាពរីករាយហើយពួកម៉ាក់ប្រុសនឹងក៏មកចូលចំណោមជាមួយនឹងពួកគេដែរហើយក្មេងៗទាំង4 5នាក់ហ្នឹងក៏ត្រូវបានម្ដាយរបស់អមីនឹងលែងប្រកាន់រាប់អានគេនឹងដូចជាកូនក្មួយដែរទៅហើយរឿងតុក្កតា Turning Red ក៏ចប់ដោយសង្ខេបតែប៉ុណ្្នឹងទៅជាចុងក្រោយកុំភ្លេចចុច Subscribe ដាក់ឲ្យគិតដឹងឲ្យប៉ុស្តិ៍ពេលត្រកាត់និងប៉ុស្តិ៍ដែរមិនសម្រាប់រឿងស្ទីបយោជម្រាបលា Bye bye